Sau đây mong muốn honest và con mẹ ca vào tập mà với ngày nay cứ yên là mong vậy ông Pi bảo trên là bot ca pro ca chỉ plug ca này cái nón ca bớt game Bullet Angel ដែលការពិភាក្សាមិញនេះគឺផុសចេញមកពី Facebook page របស់ Bullet Angel ផ្ទាល់តែម្ដងសួរថាតើមូលហេតុអ្វីដែលធ្វើឲ្យ gamer នេះបានបង្ហាញខ្លួនប្រមាណជាមួយឆ្នាំតែប៉ុណ្ណោះgame នេះត្រូវបានរួមបញ្ចូលអំពី game ចំនួន3ដែលមានដូចជា headshot map និង AK2 មាន3 game ពីមុនដែលខ្ញុំធ្លាប់លេងAK ខ្ញុំចាំព្រោះខ្ញុំក៏ធ្លាប់លេងដែរសំឡេងហ្នឹងគឺគាត់នឹកហ្មងហើយខ្ញុំក៏អាសាដាក់សំឡេងហ្នឹងក្នុង background វីដេអូ game នេះនៅថ្ងៃនេះថ្ងៃដែលខ្ញុំបញ្ចេញវីដេអូហ្នឹងគឺជាថ្ងៃដែល game ហ្នឹងគឺ grand open grand opening ណាដែលគេនឹងបើកនៅម៉ោង 10 ហ្នឹងហើយចេញខ្ញុំចេញវីដេអូនៅម៉ោង 7 ម៉ោង 10 ព្រឹកអ្នកអាចចូលលេងបានហើយពីប៉ុន្តែជាអកុសល game នេះត្រូវបានដកចេញពី App Store ដោយសារតែมันអាចដាក់ចូលវិញបានវាប្រហែលជាមានកំហុសខុសឆ្គងជាមួយនឹងគោលការណ៍ឯមួយរបស់គេខ្ញុំមិនដឹងណាមកទល់ពេលនេះការពីព្រឹកមិញហ្នឹងក៏ Bullet Angel បានសម្រាប់ធ្វើការចេញសេចក្តីប្រកាសខ្លឹមសារមួយនៅក្នុងការប្រកាសបិទ server game នេះតែម្ដងក៏មិនអាចនៅក្នុងការលេងបានទៀតដែរអញ្ចឹងនៅក្នុងខ្លឹមសារនោះដែលគេបានសរសេរហ្នឹងគេបាននិយាយថាគេសប្បាយចិត្តខ្លាំងណាស់ដែលគេមិនអាចបំភ្លេចបានជាមួយនឹងអនុស្សាវរីយ៍មួយនឹងអ្នកទាំងអស់គ្នាអ្នកដែលកំពុងតែលេងជាមួយនឹង game ហ្នឹងជាដើមតាំងពីការចាប់ផ្ដើមនៅក្នុងការបង្ហាញវត្តមានរបស់ Bullet Angel មកគេបានចំណាយពេលរីករាយជាមួយអ្នកទាំងអស់នេះខ្លាំងណាស់ហើយគេសូមធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកលេងទាំងអស់សម្រាប់បន្តការគ្រប់គ្រងនិងការស្រឡាញ់ដល់ពួកយើងនៅក្នុងការដាក់លុយជាមួយនឹងពួកយើងអត់មានពាក្យហ្នឹងខ្ញុំថែខ្លួនឯងណាអញ្ចឹងនៅក្នុងអំឡុងពេលដែលអ្នកបកកើតតំណែងស៊ីជម្រៅជាមួយនឹងគ្នាហ្នឹងវាជារឿងអកុសលគឺ game ហ្នឹងក៏បានមកដល់ទីបញ្ចប់ដែលនៅក្នុងថ្ងៃទី29ខែវិច្ឆិកាខាងមុខនេះក្នុងឆ្នាំ2022គឺ game មួយហ្នឹងនឹងត្រូវបានបិទ server នៅវេលាម៉ោង 9:00 ព្រឹកដែលសម្រាប់ប្រទេសកម្ពុជារបស់យើងហើយនឹងបិទ Bullet Angel ទាំងអស់តែម្ដងនៅក្នុងពេលតែមួយយ៉ាងនេះគឺម៉ោង 10:00 ព្រឹក GMT បង 8 វាស្មើនឹងយើង GMT បង 7 ចង់យើងម៉ោង 9 ព្រឹកសម្រាប់អ្នកនរដែលបានលេងសុំអ្នកនរធ្វើការលុបគេ recommend ដល់អ្នកនរលុបគេបានមុនទៅកុំឲ្យអ្នកនរចំណាយពេលខាតបង់ពេលវេលាមួយនឹងពួកគេទៀតនិយាយទៅគេថាគេចង់ញ៉ៃៗមួយហ្គេមគេទៀតទេនិយាយទៅគេថាគេក៏សុំចូលរួមសោកស្ដាយហើយគេសុំភ័យទោសសម្រាប់បញ្ហាដែលធ្វើឲ្យបិទហ្គេមអញ្ចឹងschedule ដែលគេបិទគេបែងចែកចេញជាពីរ schedule ទី1គឺនៅក្នុងថ្ងៃហ្នឹងនឹងថ្ងៃហ្នឹងហ្នឹងហើយហ្នឹងគឺគេនឹងបិទtop up service ដែលអ្នកនរនេះមិនអាចធ្វើការ top up ជាមួយនឹង game នឹងទៀតបានទេប៉ុន្តែអ្នកនរអាច enjoy រហូតដល់ទៅខែវិច្ឆិការហូតដល់2ខែទៀតថ្ងៃទី29ខែវិច្ឆិកាម៉ោង 9:00 ព្រឹកគឺ game ហ្នឹងនឹងចាប់ដើម close operation គេនឹង server ទាំងអស់ចោលហើយតាក់ទងជាមួយនឹងរឿងពេជ្រដែលអ្នកនរនៅសល់អ្នកនរអត់ទាន់បានឆាយអ្នកនរនេះអាចធ្វើការតាក់ទងទៅ Bullet Angel ដើម្បីធ្វើការ refund ត្រឡប់មកវិញបាននៅលើ page ដូចជា email របស់គេហ្នឹងដែរអញ្ចឹងសម្រាប់មតិយោបល់របស់ខ្ញុំអ្នកនរនេះឲ្យយើងជៀសវាងមានបញ្ហានេះកាត់ឡើងនេះពេលដដែលដោយការរាល់ survivor អញ្ចឹងមុននឹងបងប្អូនសម្រាប់ចិត្ត top up game ណាមួយបងប្អូនព្យាយាមសិក្សាវាឲ្យបានច្រើនថា game ហ្នឹងវាមានបញ្ហាអីអត់ហើយប្រភពមកពីណាបានច្បាស់លាស់ជៀសវាមានបញ្ហាកើតឡើងនៅថ្ងៃក្រោយទៀតដោយ Raw Survivor នៅនោះឃើញអត់តាមពិតបញ្ហារបស់ Raw Survivor គឺមិនមែនជាបញ្ហាដែលរឿងដោយសារ server រអែករអួលទេគឺគេមានបញ្ហារកម្មកុសជាមួយនឹងតាក់ទងជាមួយនឹងពាក្យបណ្ដឹងរឿង copyright ដែលធ្វើឲ្យ game មួយហ្នឹង update យូរទៅកាន់តែលេងកើតហើយគេបិទ game ហ្នឹងចោលមកពីព្រោះគេចំណាយពេលសម្រាប់បិទយ៉ាងហ្មងហើយបើខ្ញុំរកគោលដៅចំទៅគឺតាក់ទងជាមួយនឹងពាក្យបណ្ដឹងចាំមិន game មួយហ្នឹងអាចឈរជើងបានទៀតនិយាយមែនបើទោះបីជា game ដែលអត់មានតាក់ទងជាមួយនឹងរឿង copyright ឬមករឿងពាក្យបណ្ដឹងពីក្រុមហ៊ុនណាម្នាក់ក៏គេទុកឲ្យអ្នកអាចជួយបានហើយគេអត់ធ្វើដល់ណាបិទ game ដើម្បីខុសឈ្មោះក្រុមហ៊ុនគេយល់ខ្ញុំនិយាយអញ្ចឹងតាក់ទងជាមួយនឹង Bullet Angel នេះក៏ដូចគ្នាតែខ្ញុំអត់បានដឹងពីរឿងស៊ីជម្រៅថា Bullet Angel ហ្នឹងមានបញ្ហាអីប្រកបទេគ្រាន់តែខ្ញុំដឹងត្រឹមថា game នេះគឺខុសលក្ខន្តិកៈជាមួយនឹង App Store ដែលมันអាចធ្វើការ appeal នៅក្នុង App Store បានបន្តទៀតសម្រាប់ iOS អ្នកឡងស្រាប់ថា iOS គេ strict ខ្លាំងណាស់មែនជាឲ្យដាក់ game ចូលទេអញ្ចឹងវាធ្វើឲ្យអ្នកលេងក៏អាចនឹងបាត់បង់ក៏ធ្វើឲ្យឈានដល់ដំណាក់កាលបិទ game នេះប៉ុន្តែវាអាចនឹងមានរឿងដែលស៊ីជម្រៅនោះនេះគ្រាន់តែយើងអត់ដឹងរឿងផ្ទៃក្នុងរបស់ក្រុមហ៊ុនគេដែរនិយាយអ្នកនរគ្នាអាចវាយចម្លៃបានតែខ្លួនឯងខ្ញុំក៏អត់ហ៊ាននិយាយច្រើនដែរព្រោះអានោះវាពាក់ព័ន្ធជាមួយនឹងគេឈ្មោះរបស់គេតាមពិតខ្ញុំក៏ចូលរួមសោកស្ដាយជាមួយអ្នកនរគ្នាដែរតាក់ទងជាមួយនឹងអ្នកនរនេះបានខាត់បងពេលវេលាក៏ដូចជាលុយកាក់ដែលបាន top up enjoy ជាមួយនឹង game ហ្នឹងអញ្ចឹងណារៀបដូចថាtop up 2000 3000 ហើយបន្ទាប់មកយើងយករបស់យើងយកឲ្យមកផ្ទះគ្នាហើយមានអត់ហើយធ្វើបានអត់ឥឡូវគេបិទ game បាត់ Ở chẳng cầm phơi nhà nó sau khi bà hai giờ pi khai tiết ở để nó ai rich cho một người em đi bán một những lia khné yeah enjoy ở là bọn na dương đại lôi bao sần sờ nó nhưng thoát tốc tay tốc chuyện nổ ra rồi yeah tại bà tóm nó cứ do những ai dương lia khné hay kẻ mới nên thằng bắt sự vợ cháu được rồi cứ chơi game bà kết tới game đại hội cháu player cứ min pi ở thì mới cứ rùa rồi vậy vợ thì pi cứ Bullet Angel yeah ở sử dụng chẳng nhà nó ai chơi ban tha game ná nè class ta chơi game bẩn trọt tiệt ta bắt nòng chất nhưng đằng tay nhưng mà toàn vậy không nói pa khi tay nòng miên game bẩn trọt tiệt chơi bẩn to trọt tiệt vậy tới chừng nào mới tới game nó để miên hưởng panh ha chớn muốn nâng khói cứ cùng tới được hơn đi đi p đã bịa bẩn đắng rư mua cổ p đã miên panh ha ấy đại kia hột lanh hối it's time sau ở con nữa xem các tôi xem video mới đi giờ lần chụp nên là video có đòi rồi